ទោះស្ដីម្ចាស់ម៉ូតូរកឃើញហើយគឺនេះបាទកឡាករហាប់ខាបាទហើយមុននឹងប្រកួតគាត់បានសន្យាថានឹងយកម៉ូតូមួយគ្រឿងយកជ័យជំនះនេះជូនលោកគ្រូហើយក៏មិនដែរមានកម្មវិធីធំលេងដូចគេដែរបាទគាត់មកពីសៀមរាបហើយមកចង់នៅចំណាប់អារម្មណ៍គាត់យ៉ាងណាបាទជួបគាត់តិចហ្នឹងហើយខាងជ័យម៉ោងគឺច្បាស់បានម៉ូតូឥឡូវមិនដែរនេះអារម្មណ៍ពេលនេះសបាយចិត្តហើយគិតថាអានឹងផ្ដួលដៃគូឲ្យស្រឡប់តាំងពីប្រកួតនេះបាទឲ្យត្រង់ទៅមកប្រទេសគិតថាបែបណាដែរគិតថាផ្ដួលរឿងដែរនឹងដែរក៏មកប្រទេសក៏អត់ទាន់គិតទៅតឡើងលើសង្វៀនតឡើងលើសង្វៀនហីពេលឡើងរញភ្លាមគិតថាអាចនឹងគ្រូដៃគូបានមកបាទបាទនិយាយទៅយូរតាមគ្រូផ្ដាំមកប្រទេសថាម៉េចគ្រូនេះមានផ្ដាំទៅឲ្យគិតខំនឹងយកម៉ូតូទៅជូនក្លឹបបាទអត់ដែលលានលេងកម្មវិធីធំអត់ដែលបានរង្វាន់ធំទេរង្វាន់លើនេះហៅថាធំសម្រាប់ហាត់ការវាជាកម្លាំងចិត្តសម្រាប់ជំរុញយើងខំប្រខាត់បន្តហើយបាទម៉ូតូអញ្ចឹងខំប្រខាត់បន្តទៀតមកសៀមរាបដូចជាមកបំពេញចិត្ត2ឆ្នាំហ្នឹងណាចិត្ត2ឆ្នាំបានពៀនរង្វាន់អីខ្លះពីគុនខ្មែរក៏បានពៀនតរកម៉ាតុងបានពៀនតរកម៉ាតុងម៉ូតូពី Boost Strong ហើយនៅចង់បានអីទៀតនេះពី Boost Strong ចង់បានឡានសេះច្បងចង់បានឡានសេះច្បងសេះច្បងណាគេណាគេចាន់មុនហ៊ានអូអាយ៉ាអាចថាពេលដែលយើងសម័យយើងនេះអាចថាត្រឹមដាក់ឡានណាគេឡូយើងឡើងទៅដល់គីឡូចាន់មុនហ៊ានអីទៅគេដាក់ផ្ទះដាក់អីទៅមិននឹងលេងដែរលេងអូខេមានអីនិយាយទៅកាន់លោកគ្រូបាទសម្រាប់ការជួយជំនះមួយនេះព្រោះតាមពេលសម្ភាសមុនគឺបាទថាគាត់ចិញ្ចឹមចិត្ត2ឆ្នាំមិនយកកម្រៃសូម្បីតាមរៀលទីការប្រកួតថានេះខ្ញុំធ្វើបានលោកគ្រូខ្ញុំនឹងយកម៉ូតូឲ្យលោកគ្រូអូខេហើយអ្នកផ្ទះតាំងពីចូលមកទៅផ្ទះបានប្រមាណដងមកពេញអត់ស្អីដែរបានទៅដែរនិយាយទៅគឺអ្នកម្ដាយអីគាត់ជំរុញឲ្យមកហាត់គុណខ្មែរដែរក៏គាត់អត់សូវស្រឡាញ់ចេះយើងចេះតែចង់តែចង់ដល់ពេលយើងមកបោះបង់ការសិក្សាចឹងក៏ឈប់យូរឈប់ពីមុនមកបណ្ដាលទៀតបាទឈប់យូរហើយមុនបណ្ដាលធ្វើអីគេខ្ញុំធ្វើសំណងធ្វើសំណងហើយគិតថាបែបណាដែរបានមកហាត់បណ្ដាលវិញក៏ស្រឡាញ់យូរដែរបណ្ដាលស្រឡាញ់ពីមុនប៉ុន្តែអត់មានខ្សែរយៈអត់មានស្គាល់ណាគេដើម្បីហាត់បណ្ដាលទេចឹងណាអត់ស្គាល់ចាំមកបណ្ដាលហើយណែមានឪពុកម្ដាយមានខាងណាមកមើលខ្លះអត់មកបងប្អូនគាត់មកច្រើនមែនហ្នឹងបងប្អូនពីស៊ីមរៀបមកគាត់ធ្វើការនៅពេញហ្នឹងអូគាត់ធ្វើការនៅពេញមកលើកម្លាំងចិត្តណាបាទតែអ្នកម្ដាយមានបានប្រាប់គាត់ថាយើងថ្ងៃនេះមកតាមម៉ូតូហ្នឹងអូប្រាប់គាត់ប្រាប់តាំងពីមួយថ្ងៃមុនអូខេហើយគាត់និយាយបែបម៉េចទៅក៏មានជរុញចិត្តឲ្យយើងខំប្រឹងយកម៉ូតូទៀតអាពីមុនដំបូងគាត់មិនឲ្យយើងបណ្ដាលឥឡូវនេះយើងបានរង្វាន់ធំហើយកម្មវិធីគុណខ្មែរឥឡូវរង្វាន់ធំក៏ច្រើនហើយគាត់មាននិយាយអីយ៉ាងណាទៀតមានឲ្យយើងគិតពីបណ្ដាលគាត់មានឲ្យយើងខំបន្តទៀតអូខេហើយរង្វាន់ធំអានេះវាថាតឹមតែជាការចាប់ផ្ដើមហ្នឹងណានៅមានរង្វាន់ធំធំច្រើនទៀតពីគុណខ្មែរហើយយ៉ាងណាមានតែការខិតខំប្រឹងប្រែងបន្តទៀតទេថាមុនហ្នឹងខ្ញុំលើកថាជា fan របស់ Kim Dima បាទមុនកីឡាករផ្សេងអាយ៉ាណាដែរហើយពេលណាទើបចាប់អារម្មណ៍ថាស្រឡាញ់ចូលចិត្តពីមកក៏ឃើញគាត់វាយស្អាតហើយស្អាតអូ fan តាមបន្ទូអូ fan តាមបន្ទូយ៉ាក្បាច់រៀនមិញនេះអាចថាវា style ពីមកដែរក៏
ស្រាយគាត់ដែរអូខេមុនហ្នឹងប្រាំទៅលោកគ្រូហើយមានអីនិយាយទៅកាន់អ្នកផ្ទះអ្នកបណ្ដាយដែលពេលដំបូងគាត់មិនសូវចង់ឲ្យយើងប្រកួតតែពេលនេះយើងទទួលបានជោគជ័យរង្វាន់មួយអាចថាជាការចាប់ផ្ដើមមួយដល់ល្អរបស់យើងហ្នឹងបាទពុកម៉ែថ្ងៃនេះខ្ញុំធ្វើបានខ្ញុំនឹងបន្តខំហាត់ទៅមុខទៀតអូខេបាទជូនពរជោគជ័យបាយបាយរៀបលាទាំងអស់